អរហើយជំរាបសួរបងប្អូនអរគ្នាជួយខ្ញុំបាទសុជាណាOK ថ្ងៃនេះមានភ្ញៀវមួយអឺដែលគាត់ទិញជីបឲ្យខ្ញុំទៅប្រើប្រាស់ណាជាទូទៅគាត់អ្នករត់កង់គាត់រត់ PassApp ហើយថ្ងៃហ្នឹងបានចោលបានលួច GPS របស់គាត់អូលួច PassApp របស់គាត់ហើយគាត់បានស្វែងរកឃើញវិញដោយសារគាត់បានដាក់ GPS ហ្នឹងតាមដាន PassApp របស់គាត់ណាអញ្ចឹងវិលត្រឡប់ទៅវិញបើសិនបើបងប្អូនទាំងនេះត្រូវការ GPS ទៅប្រើប្រាស់បងប្អូនទាំងនេះអាចទៅតងតរិយយើងបានណាគឺយើងមានសេវាតម្លើងហើយសេវាផ្ញើ21ខេត្តក្រុងណាហើយសេវាតក៏ដូចគ្នាដែរអញ្ចឹងអឺអ្នកនរគ្នាតែនេះឃើញខ្ញុំណាហើយអ្នកនរគ្នាអាចស្វែងរកខ្ញុំតាមរយៈ channel YouTube ក៏បាន Facebook ក៏បានណាខ្ញុំតែចែកម្លែកក្នុងការលក់ដុំ GPS ហ្នឹងណាហើយខ្ញុំឲ្យបងប្អូនទាំងគ្នាស្ដាប់បងប្រុសដែលគាត់គេលួចប្រកបហ្នឹង សួស្តីបងយប់ម្សិលមិញម៉ោង9លេងខ្ញុំចូលចូលមើលប៉ុស្តិ៍ថោនបដាលមកមកគូចេញមកវិញបាត់ PassApp ហើយមើលវាឆែកទៅវាពងអាជីហើយទៅតាមទៅតាមដល់ខាងកើតពេជ្រនៅខាងកើតស្ពានពេជ្រនៅទៅមាត់ទន្លេទៅជើងត្រង់ហ្នឹងបងស្ដាយបងមើលនឹងយើងអត់ទៅតាមភ្លាមភ្លាមយើងខ្លាចដែរហើយទៅម្លុកក្នុងវាស្ងាត់ស្រាប់តែទៅដឹងលីដឹងអីណានេះគ្មានបានប្រយោជន៍អីទេបលីតែផ្លាលេខវាបោវាវាបោះរត់ចោលបានដឹងបោះចោលឯណាបងសំណៅបាទ ណែបងប្អូនអរគ្នានៅក្នុងស្ថានភាពបច្ចុប្បន្ននេះអឺស្រុកទេសយើងកំពុងតែស្ថានភាពសេដ្ឋកិច្ចវាធ្លាក់អញ្ចឹងមានជនឆបោកច្រើនណាមិនថាបងប្អូនអរគ្នាទិញទំនិញអនឡាញទេគឺបច្ចុប្បន្ននេះមានអ្នកបោកប្រាស់ច្រើនជាទូទៅដុំ GPS អ្នកនរគ្នាឃើញនៅក្នុង Facebook page ណាជាទូទៅខ្ញុំឃើញគេលក់ច្រើនមែនតើតែខ្ញុំអត់បង្ហាញទេដោយសារអឺវាប៉ះពាល់ដល់គេដែរពួកគេក៏ជាអ្នកលក់ខ្ញុំក៏ជាអ្នកលក់ហើយខ្ញុំចេញមុខនៅក្នុង channel របស់ខ្ញុំគឺខ្ញុំបង្ហាញទៅអឺនៅពេលដែលបងប្អូនទាំងគ្នាស្វែងរកទិញឧបករណ៍ហ្នឹងគឺកុំឲ្យខុសណាបាទហើយអ្នកលក់ក៏មានអ្នកលក់ល្អច្រើនដែរនៅក្នុងវិស័យហ្នឹងប៉ុន្តែមានអ្នកលក់បោកប្រាស់ច្រើនជាទូទៅខ្ញុំតែងតែណែនាំបងប្អូនទាំងគ្នាកុំទិញអាដុំទូទូ GPS ដែលអត់ប្រើ SIM បាច់ទិញទេបងប្អូនទាំងគ្នាទិញយកមកចោលលុយឲ្យប្រើការទេណាខ្ញុំតែងតែ recommend ឲ្យបងប្អូនទាំងគ្នាតែតែចំណុចហ្នឹងខ្ញុំតែចេញវីដេអូខ្ញុំតែងតែបង្ហាញចំណុចហ្នឹងជូនបងប្អូនទាំងគ្នាហើយបងប្អូនទាំងគ្នាទិញយកមកហើយតម្លៃគឺវាថោកដែរគេលក់តម្លៃតែ10ដុល្លារជាង20ដុល្លារជាងអត់ប្រើ SIM ហ្នឹងហើយបងប្អូនវាវាអត់មានការពិតទេបងប្អូនទាំងគ្នាអ្នកលក់ហើយអ្នកលក់កុំមកចេញមុខទៀតហើយនៅពេលដែលលក់មានបញ្ហាchat ទៅម្ដងពីរដងគេលែងតបបងប្អូនបាទឲ្យបងប្អូនឲ្យដោះស្រាយខ្លួនឯងទៅហើយនៅពេលដែលបងប្អូនទិញពីខ្ញុំចំណុចពិសេសដែលខ្ញុំហ៊ានឲ្យបងប្អូនទាំងគ្នាប្រើនៅពេលដែលបងប្អូនទាំងគ្នាមិនទាន់ពេលលុយមកខ្ញុំខ្ញុំមាន user ដែលបងប្អូនគ្នាតេស្តប្រើសាកល្បងមុនដែលបងប្អូនទាំងគ្នាមិនទាន់បានទិញពីខ្ញុំខ្ញុំឲ្យបងប្អូនគ្នាតេស្តសាកល្បងឧបករណ៍របស់ខ្ញុំក្នុងការប្រើប្រាស់បងបងប្អូនទាំងគ្នាស្រឡាញ់អត់ platform វានៅខាងក្នុងហ្នឹងមានន័យថាអឺតាំងភាសាអឺអឺជាភាសាខ្មែររបស់យើងណាហើយក្នុងការប្រើប្រាស់របៀបរងមិនអីមិនគឺយើងបោះឲ្យបងប្អូនទាំងតេស្តសាកល្បងមុនណាមុននឹងបងប្អូនទាំងសម្រេចចិត្តទិញពីខ្ញុំហើយបងប្អូនទិញទៅគឺវាអត់ខុសមានន័យថាបើសិនបើក្នុងករណីបងប្អូនទាំងអត់ពេញចិត្តអត់ស្រឡាញ់បងប្អូនទាំងគ្នាអាចអឺមិនទិញពីខ្ញុំក៏បានដែរហើយមានការអឺបងប្អូនទាំងគ្នាទិញហ្នឹងទិញបងខឹងទៅអឺបោះវីដេអូឲ្យមើលខំនិយាយខំអីហើយអត់ទិញហ្នឹងហើយអត់អីទេបងប្អូនទាំងគ្នាយើងជាអ្នកលក់ជារឿងធម្មតានៅពេលដែលភ្ញៀវអឺគាត់អឺទិញសួរជារឿងធម្មតាខ្ញុំមានភ្ញៀវកកោកដែលគាត់ chat មកខ្ញុំហើយគាត់អត់ទិញខ្ញុំឲ្យតែឲ្យគាត់តេស្តសាលបងគាត់ថាអត់ពេញចិត្តចំណុចនេះចំណុចនេះOK បងប្អូនអរគ្នាអាចស្វែងរកអ្វីដែលបងប្អូនពេញចិត្តបានសម្រាប់យើងអ្នកលក់យើងនៅតែញឹមនៅរីករាយហើយនៅពេលបងប្អូនគិតថាការចែកម្លែករបស់ខ្ញុំល្អខ្ញុំលក់ជាអាជីពរបស់ខ្ញុំអញ្ចឹងខ្ញុំសាងចំណុចហ្នឹងខ្ញុំមិនឲ្យខូច credit របស់ខ្ញុំទេហើយការលក់របស់ខ្ញុំក៏អ្នកនរគ្នាអាចចូលទៅមើល channel YouTube របស់ខ្ញុំទៅខ្ញុំបង្កើត channel នេះចូលចង់6ឆ្នាំហើយហើយការលក់ក៏ខ្ញុំលក់មុនហ្នឹងលក់លក់មុននឹងបង្កើត channel ហ្នឹងទៀតប៉ុន្តែអឺដោយសារកាលហ្នឹងយើងអត់ទាន់ចេះធ្វើ YouTube ចេះធ្វើអីចឹងណាចេះធ្វើ Facebook ចេះអីផុសអីតែតែមួយរយៈក្រោយមកយើងរៀនចេះធ្វើប្រព័ន្ធ social media លើ YouTube Facebook TikTok TikTok ក៏យើងទើបតែធ្វើដែរហើយមួយរយៈនេះ page រៀងមានបញ្ហាតិចដោយសារមានគេ hack ចូលអឺគេ hack ចូលគេយក page របស់ខ្ញុំទៅបូកនៅអាមេរិកដល់ពេលអញ្ចឹងទៅ អឺយើងកំពុងតែដោះស្រាយហើយអត់ទាន់បានដោះស្រាយចប់ទេនៅតែកំពុងតែតតាំងគ្នាដែរហើយបច្ចុប្បន្ននេះគឺយើងធ្វើទៅលើ TikTok Facebook profile របស់ខ្ញុំហ្នឹងហើយនិង YouTube 3ហ្នឹងណាចឹងអរគុណច្រើនបងប្អូនទាំងអស់គ្នាថ្ងៃនេះបើសិនបើបងប្អូនទាំងអស់គ្នាចង់ស្វែងយល់បន្ថែមពាក់ព័ន្ធនឹងការប្រើប្រាស់ GPS លក្ខណៈអាជីវកម្មលក្ខណៈប្រើប្រាស់ខ្លួនបងប្អូនអាចរៀនបានអរគុណ។